អូខេជំរាបសួរបងប្អូនសរសានុសិស្សទាំងអស់កណៃថ្ងៃនេះលោកគ្រូនឹងលើកយកនៅតតាងត្នឹងសំネイតែងសិក្ដី1ហ្នឹងហើយមកពង្រៀនដល់បងប្អូនសរសានុសិស្សទាំងអស់ដើម្បីបានជាកតេ1ក្នុងការសរសេរនៅសិក្ដីតែងសិក្ដីណា ចឹងថានេះគឺតកតងទៅនឹងប្រធានបទមួយប្រធានបទនោះគឺមានថាទស្សនៈមួយយល់ថាអ្នកសាងអំពើអកុសលរំលែងតែងជួបក្តីអន្តរាយក្នុងជីវិតជູ່បញ្យលដោយលើកឧទាហរណ៍ក្នុងប្រវត្តិសាស្ត្រសង្គមបច្ចុប្បន្ននិងអសរសិលមកបញ្ជាក់ចឹងនៅក្នុងនេះគឺប្រធានបទវាគឺអ្នកសាងអំពើអកុសលរំលែងតែងតែជួបសេចក្តីទួបសេចក្តី ជួបក្តីអន្តរាយក្នុងជីវិតចូលបញ្យលអញ្ចឹងៗប្រធានបទនេះគឺតើតទៅនឹងប្រធានបទបាយពុនពុនយលណាគឺប្រធានបាយពុនយលអញ្ចឹងអឺកាលពីមុនមកយើងបានសិក្សាហើយតទៅនឹងប្រធានបាយពុនយលអញ្ចឹងថ្ងៃនេះគឺយើងចូលទៅសិក្សាវិញ្ញាណតទៅនឹងគំរូតទៅនឹងរបៀបសង្គមតែផ្សេងៗនីមួយៗម្ដង គឺយើងតកតងតឹងវិភាកទៅលើតាតើនៅក្នុងផ្ដើមសេចក្តីទូសេចក្តីស្អីបញ្ចប់នឹងគឺវាទៅត្រូវតាមអវ័យដែលយើងបានសិក្សានឹងមកដែរដែរឬទេអញ្ចឹងនៅក្នុងដំបងឡើយគេចាប់ផ្ដើមសិថាសេចក្តីអធិប្បាយអញ្ចឹងចូលដល់ផ្ដើមផ្ដើមសេចក្តីណាផ្ដើមសេចក្តីចំណុចនេះគឺជាចំណុចផ្ដើមសេចក្តីហើយអញ្ចឹងយើងមើលនៅក្នុងផ្ដើមសេចក្តីនឹងថាតាមក្រិតក្រមធម្មជាតិណានៃការរស់នៅរបស់មនុស្សគ្រប់គ្រប់គ្រប់រូប មានការប្រព្រឹត្តដោយ lain ពីគ្នាទៅតាមនិស័យបុគ្គលរៀងខ្លួនតាមទាំងមានទាំងអង្គើល្អសុចរិតទៀងត្រង់និងអង្គើទុច្ចរិតណាទុច្ចរិតអាក្រក់ពុពពេញដោយបាបកម្មណាប្រការណាមនុស្សជ្រុលខ្លួនប្រព្រឹត្តនៅអង្គើអាក្រសលដោយប្រការណាមួយហើយប្រកបជាទទួលបានភាពវិនាសហិនហោចអនដរធានដែលជាផលតបស្នងមកវិញមិនខានដោយជា มันផុតឡើយណាដែលជាផុតឡើយឆលើផលនេះហើយទើបមានទស្សនៈមួយយល់ថាអ្នកសាងអំពើអកុសលរមែងតែងជួបក្តីអន្តរាយក្នុងជីវិតអញ្ចឹង ក្នុងចំណុចទាំងអស់នេះគឺចំណុចដែលយើងអានមកម្បិចនេះគឺមានលំនាំសេចក្តីណាលំនាំសេចក្តីចាប់ពីតាមក្រិតក្រមធម្មជាតិរហូតដល់កម្មផលហើយនេះចូលគឺចូលដល់ចំណូលណាចំណូលបញ្ហានេះលំនាំបញ្ហាចំណូលបញ្ហាគឺរៀបរាប់បន្តិចមកយើងទីងនៅបញ្ហាបញ្ចូលណាបញ្ហាគឺប្រធានបំផុតយើងនឹងចូលមករួចហើយយើងចូលដល់ចំណុចទី3ដែលនៅក្នុងផ្ដើមសេចក្តីនេះគឺសំនួរសំនួរនឹងទិសដៅគឺយើងសួរទៅតាម បាយពន្យលណាតើមនុស្សដែលសាងអំពើអាក្រក់នឹងទទួលបាននឹងទទួលនៅសេចក្តីវិនិច្ឆ័យយ៉ាងដោយម៉េចណាយើងទៅប្រធានបាយពន្យលយើងសួរបាយពន្យលអញ្ចឹងយើងមើលនៅក្នុងចំណុចទាំងនេះគឺវាបញ្ជាក់អំពីចំណុចចំ3ដែលដែលយើងបានបានណរៀនមកហើយហ្នឹងឯងណាដែលយើងបានណរៀនអំពីបញ្ជាក់មកហើយហ្នឹងគឺវាមានមានលំនាំបញ្ហាមានចំណូលបញ្ហានិងមានចំណោតបាញ់បញ្ហា យើងជឿចូលដល់ចំណុចបន្តមកទៀតគឺនៅក្នុងទូសក្តិយឹងនៅក្នុងទូសក្តិបងបងបានចាំឲ្យខ្លះគឺតតតក្នុងទូសក្តិនឹងមុននឹងយើងឈៀនឲ្យទូសក្តិបានតើណាយើងមានគ្លៀបភ្ជាប់សក្តិពីផ្ដើមសក្តិមកមួយដែរណាយឹងមុននឹងឈៀនដល់ការបកស្រាយប្រធានប័តខាងលើនេះឲ្យបានបកក្បាយនោះយើងគូក3យល់អត្ថន័យនៃពាក្យគន្លឹះជាមុនសិនណាពីចំណុចនេះឲ្យពីចំណុចនឹងមកដល់ចំណុចនេះឲ្យគឺជា អត់ថាអឺឃ្លៀបភ្ជាប់សិក្ដីណាឃ្លៀបភ្ជាប់សិក្ដីជីចាប់ទៅដើមចុះដើមបន្តរហូតដល់សញ្ញាសញ្ញាខណ្ឌនេះនឹងឃ្លៀបភ្ជាប់សិក្ដីពីសិក្ដីផ្ដើមមកដល់សិក្ដីរត់តួសាច់សិក្ដីអញ្ចឹងចុលដល់ចំណុចមួយទៀតគឺពេលយើងបើសន្សេរត້ອງតទៅនឹងឃ្លៀបភ្ជាប់សិក្ដីទៅហើយយើងចំណុចទី2គឺពន្យល់ពាក្យកុនលឺណាពន្យល់ពាក្យកុនលឺអញ្ចឹងពាក្យកុនលឺយើងរកពាក្យណាដែលជាកុនលឺនៅក្នុងហ្នឹងអញ្ចឹងពាក្យអំពើអកុសលណា សម្ដៅដល់អំពើអាក្រក់ឬទង្វើបាបហើយពាក្យអន្តរាយគឺមានន័យថាសេចក្តីវិនិច្ឆ័យហិនហោចអញ្ចឹងចំណុចនេះគឺយើងពន្យល់អំពីពាក្យកន្លឹះហើយណាហើយក្នុងសេចក្តីពន្យល់ពាក្យកន្លឹះហ្នឹងទៀតសោតយើងបានធ្លាប់សិក្សាហើយថាมันបាច់ដាក់ឋានៈពាក្យมันបាច់ដាក់អីទេគឺយើងពន្យល់អត្ថន័យវាតែម្ដងហើយអត្ថន័យហ្នឹងទៀតសោតក៏យើងពន្យល់ទៅតាមអត្ថន័យរបស់ប្រប្រធាននឹងដែរណាវានឹងប្អែកទៅលើន័យរបស់ពាក្យទាំងស្រុងនោះទេ អញ្ចឹងយើងចូលដល់ពន្យល់នៃប្រធានណាផ្ដែកតាមបំណកស្រ ாய் នេះអត្ថន័យរបស់ប្រធានមានន័យថាអ្នកដែលសាងនៅអង្គអាក្រក់ពុពពេញដោយបាបរមែងតែងទទួលរងនៅសេចក្តីវិនិច្ឆ័យហិនហោចដល់ខ្លួនអ្នកប្រព្រឹត្តវិញជាក់ជាមិនខានអញ្ចឹងចំណុចទីនេះមករហូតដល់ចំណុចនេះគឺយើងពន្យល់ cle ប្រធានណាពន្យល់ពន្យល់ cle ប្រធានគឺមានថាប្រធាននឹងមានន័យយ៉ាងម៉េចណាបន្ទាប់ពីយើងពន្យល់ពាក្យកិរិយាស័ព្ទហើយយើងយកអាអត្ថន័យនៃពាក្យកិរិយាស័ព្ទហ្នឹងមកពន្យល់នៅក្នុង នៅពញ្ញុលនៃរបស់ប្រធានទៀតណាអញ្ចឹងនេះគឺជានៅក្នុងគឺជាចំណុចនៅក្នុងតួសិក្ដីណាតួសិក្ដីហ្នឹងឯងរួចហើយយើងចូលដល់ចំណុចមួយទៀតគឺពញ្ញុលណាពញ្ញុលណាបំណក់ស្រាយចំណុចនេះគឺយើងចូលដល់ការបកស្រាយនៅក្នុងតួសិក្ដីណាបកស្រាយប្រធានហើយណាជាការពិតណាស់ក្នុងការរស់នៅមនុស្សគ្រប់គ្រប់រូបມັນថាស្រីប្រុសចាស់ក្មេងមានក្រល្អអក្រក់និមឺនមន្ត្រី ព្រជារិះគ្រប់សត្វវណ្ណៈកាលបើប្រព្រឹត្តអំពើអាក្រក់បាបកម្មដោយកាយវិការចិត្តណារំលោភបំពានកូនប្រពន្ធគេសំឡាប់ជីវិតពូលពៀកកុហកបោកបញ្ឆោតគេងប្រវាញ់ណាពុករលួយព្យាបាទឈ្នាននេះណាអ្នកដតៃញ្ញឹងយើងទាំងចំណុចរបស់យើងនោះគឺរອບតើតន្តឹងអវ័យដែលជាអំពើដែលมันគួរក៏បីណាដែលមនុស្សគ្រប់រូបมันគួរក៏បីធ្វើណាគ្រប់សត្វវណ្ណៈទាំងអស់มันក៏បីធ្វើទេ ញ្ញំបុគ្គលនោះនឹងទទួលបាននៅនៅប្តីវិញនេះហាន់ហោយតបស្នងវិញជាមិនខានដូចជាវិនាសទ្រព្យសម្បត្តិណាបាត់បង់ទូនីតិមុខរបរការងារបែកបាក់ញៀតមិត្តក្រុមគ្រួសារបាត់បង់កិត្តិយសណាកេះឈ្មោះរស់នៅអាយកោជាដើមអញ្ចឹងការណាបើបុគ្គលនឹងប្រព្រឹត្តនៅអំពើមិនគួរក៏បីជាអកុសលបះពាល់ដល់ អឺអ្នកតន្ត្រីបោកបញ្ឆោតគេសម្រាប់អំបាត់ជីវិតគេណាប្រព្រឹត្តខុសក្នុងប្រពន្ធកូនអ្នកតន្ត្រីហ្នឹងញ៉ឹងធ្វើឲ្យបកគលនោះឯងរមែងមានបញ្ហាអញ្ចឹងតើមានបញ្ហាអីណាយើងទៅតាមទៅមុខទៀតពេលខ្លះបកគលនោះត្រូវរងណានៅក្នុងកម្មជាច្រើនមានដូចជាជាប់គុកចរវៈត្រូវគេវាយដំលុះដល់ស្លាប់ទៅកើតក្នុងឋាននរោអវិជ័យក៏ថាក៏ថាបានណាអញ្ចឹង នៅក្នុងបច្ចុប្បន្នបសុនជាបកូលនឹងធ្វើនៅអំពើក្រកហើយតែងតែទទួលនៅទនកម្មណាជាច րան ដូចជាមានការជាប់គុកជាប់ច្រវាក់ជាដើមនឹងហើយពេលខ្លះត្រូវគេវាយដំទៀតណាបើគេថលលួចត្របរបស់គេអ៊ីចឹងបើគេតាមទាន់គេវាយគេវាយគេអីរហូតដល់អាចស្លាប់ក៏ថាមានហើយលុះដល់ពេលបកូលនោះស្លាប់ទៅនឹងអាចធ្លាក់ទៅកាត់ក្នុងឋានអវជ័យក៏ថាបាននឹងតាមជំនឿដែលយើងអ្នកគោរពនៅព្រពុទ្ធព្រពុទ្ធសាសនាណានឹងឲ្យគោរពពុទ្ធសាសនា នេះគឺជាការពន្យល់មួយចំណុចអញ្ចឹងដល់ទៅចំចូលដល់ការលើកឧទាហរណ៍មកមកបញ្ជាក់តើបកុលធ្វើនៅក្នុងអង្ភើបាបអង្ភើអកសលហ្នឹងតើវាមានបញ្ជាក់ចិត្តលហីកណាខ្លះមាននៅក្នុងប្រវត្តិសាស្ត្រនៅក្នុងសង្គមនិងនៅក្នុងអសរសិលហ្នឹងតើវាមានណែអត់យើងសាកយើងទៅសឹកសារដល់គ្នាណាអញ្ចឹងចិត្តលហីកក្នុងទំព័រប្រវត្តិសាស្ត្រខ្មែរនីសម័យក្រោយអង្គបានលាតត្រដាងឲ្យឃើញពីការ សាងអកុសលកម្មរបស់ព្រះរាជសំភីណាតាព្រះរាជសំភីនឹងគាត់បានលោកព្រះអង្គបានសាងនៅកំហុសអអ្វីដែលបណ្ដេតបណ្ដោយខ្លួនឲ្យធ្លាក់ក្នុងអំណាចអោទាញនៃការមកតណ្ហាដោយទ្រង់បានទៅលួចសហាយស្មន់ជាមួយនាង ចន uh, um, <coughs> ្ទវតច័ន្ទប្រនាងអង្ចន្ទវតីមហេសីព្រះឧត័យណាឃើញហ៎អញ្ចឹងនេះគឺជាការប្រព្រឹត្តនៅអំពើខុសក្នុងប្រពន្ធកូនណដតីណាឬហៅថាប្រព្រឹត្តខុសក្នុងកាមអញ្ចឹងការណាបបគូលប្រព្រឹត្តខុសក្នុងប្រពន្ធកូនណដតីហ្នឹងມັນបានផលយ៉ាងម៉េចវិញអញ្ចឹងយើងមើលបន្តទៀតណាទីបំផត់ត្រង់បានរងនៅក្តីវិនិច្ឆ័យយ៉ាងធន់ធ្ងរគឺត្រូវប្របាទឧត័យនំទៅហ៊ានបក់ទុយកលទៅបាញ់ទម្លាក់ពីលើចុងពីលើចុង ចង់ថ្នោតណាពេលលើចង់ថ្នោតអញ្ចឹងឃើញនេះហេតុផលនៃការដែលគាត់ប្រព្រឹត្តខុសដែលប្រអងប្រព្រឹត្តខុសក្នុងប្រព័ន្ធកូនណដតីនេះអញ្ចឹងធ្វើឲ្យវិនិច្ឆ័យរបស់ខ្លួនណាដល់ស្លាប់ខ្លួននឹងឯងមួយវិញទៀតបើយើងពិនិត្យមើលតតិភាពសង្គមនេះពេលបច្ចុប្បន្នកាលនេះយើងឃើញមានក្រុមយុវជនខលខូចមួយចំនួនតូចទីកសាលាទៅប្រព្រឹត្តអំពើអបាយមុខដូចជាជក់គ្រឿងញៀនលេងលបែងស៊ីសង ទៅលួចឆក់ប្លន់ទ្រព្យសម្បត្តិរបស់គេជាលទ្ធផលណាជាលទ្ធផលបកគលទាំងនោះត្រូវបាត់បង់ការសិក្សាវិន័យទ្រព្យសម្បត្តិឪពុកម្ដាយត្រូវសមាជិកចាប់ខ្លួនទៅផ្ដន់ទាទីតុសតាមតាមផ្លូវច្បាប់អញ្ចឹងឃើញទេផលនៅបច្ចុប្បន្នដែលប្រព្រឹត្តធ្វើគឺប្រព្រឹត្តរំលែងបានផលអញ្ចឹងយើងឃើញនៅក្នុងពេលបច្ចុប្បន្ននេះមានក្មេងដែលកិច្ចសាលាក្មេងប្រើរប្រា គ្រឿងញៀនរហូតដល់ហ៊ានដល់លួចឆក់ប្លន់អញ្ចឹងធ្វើឲ្យបាត់បង់នៅទ្រព្យសម្បត្តិផងបាត់បង់នៅកិត្តិយសខ្លួនផងធ្វើឲ្យជាប់ទោសតាមផ្លូវតាមរច្បាប់ទៀតអញ្ចឹងយើងឃើញមានគេដាក់ជាគំនុះក្រហមចំពោះនេះថាថាកើពាកថាឃ្លាភ្ជាប់សេចក្តីមួយដែរណាឃ្លាដែលភ្ជាប់ពីបយោគមួយទៅបយោគមួយដើម្បីឲ្យបយោគទាំងអស់ហ្នឹងមានភាពលលូន តើថាស៊ីស៊ីសង្ខេបគ្នាពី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 ប្រយោគ1ទៅប្រយោគ1តើសក្តីគ្នាណាជាលទ្ធផលនេះនឹងដូចដល់ផ្លូវច្បាប់នេះយ៉ាងណាមិញយ៉ាងណាមិញនេះក៏អញ្ចឹងដែរជាជាគ្លៀបភ្ជាប់សក្តីពីពីពីប្រយោគ1ទៅប្រយោគ1យ៉ាងណាមិញបើយើងងាកមកមើលនៅក្នុងអសរសិលវិញណានេះគឺយើងលើកយកក្នុងអសរសិលវិញក៏ណិនី pon បានទៀតត្រដាងកាន់តែច្បាស់ថែមទៀតពីមហន្តរាយយ៉ាងធ្ងន់ធ្ងរដែលប្រសូតចេញពីការប្រព្រឹត្តអំពើអកុសលនេះផងដែរ ជាស្ដែងក្នុងរឿងតុំទៀវណាឥឡូវយើងណិនីបុនអាណសំនៃនេះគឺលើកពីរឿងតុំទៀវដែលជាស្នាដៃនីបុនរបស់ពិភពសោមនាឆ្នាំ15900ណា15ណានាឆ្នាំ1915បានបង្ហាញឲ្យឃើញពីសកម្មភាពរបស់ស្ដាច់ត្រាញ់អូជូនដែលមានចិត្តខ្មៅតរិឆានប្រើអំណាចខូរ៉កើសម្រាប់តុំជាប្ដីប្លន់យកទៀវជាប្រពន្ធ ណ៎អញ្ចឹងសម្ឡាប់ទុំជាប្ដីហើយប្លន់យកនាងទៀវជាប្រពន្ធយកទៅឲ្យមើលងួនជាកូនរបស់ខ្លួនណាជាកូនអញ្ចឹងអោជូននឹងជាស្ដេចត្រាញ់ប្របីខ្លាំងមានអំណាចខ្លាំងណាស់ណានៅក្នុងខេត្តស្រុកត្បូងឃ្មុំហ្នឹងឯងខេត្តត្បូងឃ្មុំហ្នឹងឯងអញ្ចឹងដោយសារអំណាចរបស់ខ្លួនហ្នឹងគាត់ប្រើអំណាចរបស់ខ្លួនហ្នឹងទៅប្លន់យកនាងទៀវណាឲ្យសម្ឡាប់ទុំដែលជាប្ដីហ្នឹងប្លន់យកប្រពន្ធនៃនាងទៀងឬយកទៅឲ្យកូនរបស់ខ្លួនឈ្មោះមើលងួនហ្នឹងឯង អញ្ចឹងការសាងអង្គភើបរបស់អោជូននេះបានហុចផលអក្រក់តបស្នងវិញគឺត្រូវបរិជារាមាជើងព្រៃណាព្រះរិជារាមាជើងព្រៃកាត់ទោសប្រហារជីវិតដោយជីកកប់ត្រមកហើយយករនាស់ដែករស់បដាច់កស្លាប់យ៉ាងវេទនាអញ្ចឹងឃើញទេផលនៃអង្គភើបដែលខ្លួនបានធ្វើអញ្ចឹងអោជូននឹងដោយសារតែខ្លួនគិតថាខ្លួនមានអំណាចណាស់ណាធម្មតាក្រៅមេឃទៀបទៀបជើងភ្នំហ៎អញ្ចឹង អឺវាថាអំណាចរបស់ខ្លួនខ្លាំងណាអញ្ចឹងដោយសារតែខ្លួនគិតថាខ្លួនមានអំណាចខ្លាំងហើយក៏ធ្វើប្រឹតនៅអង្ំពើដែលมันគួរក៏បីរហូតដល់បានផលតបឡើងវិញគឺត្រូវបរិជាកាត់កាត់ទោសណាចំណាយក្នុងរឿងប្រវេស ndor ដែលស្ថិតនៅក្នុងសិភៅសង្ខេបទុសជាដករបស់លោកឈឹមស៊ុំណាក៏បានបង្ហាញពីការកសាងអង្ំពើប្រៃផ្សាយរបស់តាជូជូកណាអញ្ចឹងនៅក្នុងរឿងសង្ខេបនឹងទុសជាដកហ្នឹង គឺក៏មានតកតងត្នឹងអឺរឿងបវេសដរហ្នឹងណាក៏មានតាតួអងជួចជួចមួយដែរដែលគាត់ប្រព្រឹត្តធ្វើនៅអង្គើអកុសលដែលមានចិត្តអាក្រក់វាយធ្វើបាបកុមារជាលីក្រស្ណាគ្មានប្រាប្រណ័យអោចកាត់ព្រៃវាខ្វាច់កដៅណាដោយมันមានអសោអសោនោះទីបំផុតមានបាបកម្មត្រូវបែកពោះស្លាប់ញ៉ឹងឃើញហល់នៃអង្គើដែលគាត់បានធ្វើបាបដល់ក្មេងដែលมันតាន់គ្រប់អាយុហ្នឹង នៅធ្វើបាបធ្វើទរនកម្មផ្សេងផ្សេងញ៉ឹងផលរបស់គាត់នឹងបាបធ្វើឲ្យគាត់នឹងហូបណាចំណីអាហារខ្លាំងណាដោយសារភាពអត់ឃ្លាននឹងរហូតដល់ហាល់បែកពោះស្លាប់ទៅឯងនេះគឺជាផលនៃអំពើបាបដែលគាត់បានធ្វើនឹងបន្ថែមពីនេះទៀតណានេះក៏គឺជាពាក្យមួយសម្រាប់ភ្ជាប់ពីពីឃ្លាមួយទៅឃ្លាមួយដែរបើយើងសង្កេត អើមើលខ្លឹមសាររឿងរាមកេរណានៅក្នុងរឿងរាមកេរម្ដងដែរជាការរៀបរាមឡើងវិញដោយព្រះអង្គម្ចាស់វងឆៃយ៉ាវងបានឆ្លោះបញ្ចាំងយ៉ាងពស្ដាពីតុងវើអកុសលរបស់ក្រុមរៀបណាយើងឃើញស្ដាច់ក្រុមរៀបនៅក្នុងរឿងរាមកេរហ្នឹងគឺបានប្រព្រឹត្តនៅភូមិអកុសលផ្សេងផ្សេង គឺមានដូចជាស្ដេចយកនៅកលង្ការដែលបានចាប់ពង្រត់នាងសេដាណាប្រព្រឹត្តខុសក្នុងកាមដោយព្របាទដោយព្រះនេះដែរខាងលើមុនមិនដែរណានឹងព្រះដូចព្របាទសម្ដេចសម្ភារយ៉ាងដែរណាប្រព្រឹត្តខុសក្នុងកាមណានឹងចាប់ពង្រត់ប្រពន្ធកូនប្រពន្ធគេណាម៉េចដែរនេះចាប់ពង្រត់នាងសេដាដែលជាជាមហេសីរបស់ព្រះរាមដើម្បីបំពេញមហិច្ឆតាក្នុងផ្លូវកាមគុណនឹងចុងក្រោយបកលកំណាចនោះនេះត្រូវវិនិច្ឆ័យអន្តរាយខ្លួន ដ <mí> ល់ខ្លួនខ្ទិចខ្ទីនគរបបងប្អូននឹងញាតមិត្តត្រូវស្លាប់នែឃើញហ៎ចឹងដោយសហេតផលនៃការបពឹតខុសក្នុងកាមនឹងឯងក៏អាចធ្វើឲ្យមនុស្សទៅអាចធ្វើឲ្យយៈនឹងឯងវិនិះវិណ័យក្របសម្បត្តិរហូតដល់ចាត់ព្រាត់បែកបាក់ប្រពន្ធកូនស្លាប់ស្ទើគ្មានសខ្ទិចខ្ទីនគរទៀតផងណាអញ្ចឹងមានគេទូគេថាថា ច្បាប់ទូមានថាมันឲ្យប្រព្រឹត្តខុសក្នុងកាមណាកាមេសុមិឆាចារាណាឲ្យវាចាកកាមប្រព្រឹត្តខុសក្នុងកាមនេះយើងចូលដល់ចំណុចមួយទៀតគឺសរុបសក្តីមកណានេះគឺសរុបសក្តីនៃការបកស្រាយរបស់យើងអំបញ្ញមិញណាតเตងតនឹងទัวសក្តីហ្នឹងសរុបសក្តីមកតាមរយៈការបរិយាយប្រកបដោយឧទាហរណ៍យ៉ាងច្បាស់ខាងលើនេះអាចបញ្ជាក់បានថាកាលបើបកលទាំង lain ណាបានសាងនៅអង្ភើអាក្រក់ប្រះចា គន្លងទូមាននៃលទ្ធិសាសនាប្រជាចាកសីលធម៌សង្គមល្មើសច្បាប់រដ្ឋបង្កឲ្យមានឲ្យបានភាពណាឲ្យបានភាពចលាចលដល់សង្គមឬឲ្យមានភាពចលាចលដល់សង្គមជនទាំងឡាយនោះប្រកាសជាត្រូវរងនៅសេចក្តីวินិះហັນហើយដល់ខ្លួនទាំងនៅក្នុងជាតិនេះនិងបរលោកអញ្ចឹងយើងឃើញហើយនេះគឺជាការសរុបសេចក្តីបង្ជាក់មកវិញបង្ជាក់មកវិញត arctan ទៅនឹងការធ្វើអំពើអាក្រក់ដូចជានៅក្នុងប្រវត្តិសាស្ត្រណាប្របាតបរិសិទ្ធិភា នៅក្នុងបច្ចបណ្ឌភិបគឺយើងដឹងហើយតុទទៅយើងតែធ្លាប់បានស្ដាប់នៅព័រមានតកតងតនង្ការប្រព្រឹត្តខុសក្នុងកាមការលួចឆក់ផ្្លន់ហ្នឹងតែងតែវិនិច្ឆ័យដល់ខ្លួនហើយនៅក្នុងរឿងអសអសលក៏មានច្រើនដូចជារឿងទុំទាវជាដើមរឿងរាមកេរនិងរឿងវេសដោជាដកនឹងជាដើមណាឃើញហ្នឹងយើងគឺបានជែកនៅក្នុងរឿងហ្នឹងមកបានយ៉ាងយ៉ាងច្បាស់ យ៉ាងទាំងអស់នេះគឺជាការលើកឡើងអំពីតៈលហីកកបង្ហាញថាជាទឹកតាងបង្ហាញថាកាណារបើបកូលប្រព្រឹត្តធ្វើនៅអង្ភើមិនល្អក៏បីអឺថាចំភើជាអកសលរមែងបានផលដល់ខ្លួនដល់ខ្លួនវិញយើងចូលដល់សេចក្តីបញ្ចប់ណាយើងដឹងហើយក្នុងសេចក្តីបញ្ចប់គឺមានចំណុច2ធំធំគឺយើងសង្ខេបថាអត្តន័យនៃរឿងហ្នឹងយ៉ាងម៉េចណាណាអត្តន័យនៃរឿងហ្នឹងមានខ្លឹមសារអាចពន្យល់អាច ផ្ដាល់ជាអធិបាយអីខ្លះហើយຫນຶ່ງទៀតគឺការអឺអឺមតិរបស់យើងដល់ក្នុងយើងនียมយើងជាអ្នកសំណេនឹងយើងយល់យ៉ាងណាចំពោះអត្ថបទប្រធាននេះ យ៉ាងតាមការអធិប្បាយយ៉ាងពស្សនាគលងមកបានឲ្យយើងឃើញថាគ្លំសាប្រធានពត្តិមានអធន័យអប់រំជ្រាលជ្រៅព្រោះបានលាតត្រដាងពីវិនេសកម្មយ៉ាងធន់ធ្ងរដែលកកើតចេញពីការសាងទុច្ចរិតក្នុងជីវិតហើយក៏បានដាស់តឿនបុគ្គលស្រីប្រុសក្នុងលោកីយ៍ឲ្យវិជាចៈអកុសលប្រព្រឹត្តតែអំពើល្អជាប្រយោជន៍ដល់ខ្លួនប្រ ोम ទាំងសង្គមជាតិណាក្នុងដូចនេះក្នុងនាមយើងជាយុវជនមួយរូប ដែលជាតំពាំងสนងរស្័យត្រូវខិតខំសាងខ្លួនឲ្យខ្លាយជាកូនល្អសិស្សល្អពុទ្ធសាស្រ្តสนุกល្អនិងប្រជាពលរដ្ឋល្អនៅក្នុងសង្គមព្រមទាំងត្រូវបញ្ញាចិត្តມັນប្រព្រឹត្តនៅទង្វើអកុសលជាដាក់ជាដាក់ខាតអញ្ចឹងនៅក្នុងនៅក្នុងសេចក្តីបញ្ចប់ហ្នឹងគឺគេបានបញ្ជាក់យ៉ាងច្បាស់ហើយណាបញ្ជាក់យ៉ាងច្បាស់ហើយទៅតเตើនតនឹងអឺថាថា អធន័យនៃប្រធាននឹងគឺបានអប់រំយ៉ាងមិនខ្លះហើយក្នុងនាមយើងជាអ្នកអឺសិក្សាជាអ្នករៀនសូត្រនឹងយើង ក៏បីធ្វើយ៉ាងម៉េចខ្លះដើម្បីឲ្យសង្គមជាតិមានការរីចចម្រើនអញ្ចឹងទី1គឺបង្ហាញអំពីខ្លឹមសាររបស់ព្រះរាជានឹងមានអត្ថន័យអបរំយ៉ាងណាខ្លះចំណុចទី2គឺជាការគណិតរបស់យើងចំពោះប្រធានហើយជាការតបสนองជាការទទួលយកនៅអង្គលល្អឬក៏ចំណិចអបរំយ៉ាងណាខ្លះអំពីអត្តបទប្រធានដែលយើងបានតាក់តែងនឹង អ៊ីចឹងទាំងអស់នេះគឺជាការតាក់តែងទៅថាសំណេបែបពញ្ញុលដោយមានការលើកនៅតល័យកនៅទឹកតាងបញ្ជាក់យ៉ាងច្បាស់ណា អ៊ីចឹងនៅក្នុងសំណេនីមួយៗយើងត្រូវចេះប្រើ clear ឃ្លងដើម្បីភ្ជាប់ពីລະបាសមួយទៅລະបាសមួយដើម្បីបង្ហាញអំពីភាពរលូនអំពីភាពលំហោនៃសក្តីលំហោនៃລະបាសមួយទៅລະបាសមួយមានភាពតាក់ទាញគ្នាយើងត្រូវប្រើ clear ភ្ជាប់សក្តីមួយមួយណា clear ភ្ជាប់សក្តីមួយមួយពីລະបាសមួយទៅទៅລະបាសមួយដើម្បីបង្ហាញអំពីលំហោនៃ នៃប្រធានលំហោនៃសេចក្តីតែងរបស់យើង យ៉ាងនេះគឺជាសំណេរមួយដែលបង្ហាញតកតងតទៅនឹងអឺប្រធានបកឋានអ្នកសាងអង្គរអកសលរមែងតែងជួបក្តីអន្តរាយក្នុងជីវិតហ្នឹងហើយអញ្ចឹងអឺសំណេរនេះបើប៉ុណ្ណឹងណាយើងបងប្អូនសាសនារបស់ទាំងអស់ដែលបានសិក្សាហើយយើងពិចារណាហើយយើងស្វែងយល់ទៅថាតើយើងអាចយកជាកលលឹះមួយអាចយកជាជីវតិមួយសម្រាប់សសេរនៅអត្តបទសំណេររបស់យើងឲ្យបានល្អឲ្យបានប្រពផ្សាយឡើងណាសូមអរគុណណា สรงจมเรือ